នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពញ៉ាំនេះស្លកកោឲ្យឆ្ងាញ់មាត់ម្ដងមើលខ្ចីខ្ចីល្អណាស់នេះបងហេបងមកពីណាណាអង្គផ្ទះណាហេបងអញធ្វើអញ្ចឹងប្រយ័ត្នអ្នកចិត្តខាងគេឃើញគេមៀកងឿយើងបងដឹកអណាញ់ពេលយើងមានអ្នកណាឃើញទេស្ងាត់ឈឹងស្ងាត់ម៉េចតាមពិតបងប្រាប់អណាញ់ចែបងមកលើកនឹងមកបញ្ជាក់ប្រាប់អណាញ់ជ្រាបចុងក្រោយហើយថាបងរស់អត់មានអណាញ់អត់បានទេតែបងឯងមានប្រពន្ធនៅនឹងបងឯងមកស្រឡាញ់ខ្ញុំទៀតមិនគិតពីប្រពន្ធទេនិយាយទៅរាល់ពេលដេកដើរឈរអង្គុយយារំគ្រប់វិនាទីនៃនីលកាវលគឺបងនឹកអណៃរហូតឃើញតែមុខអណៃមកហោះមកធ្លូធ្លូដូចអាបចឹងយូអាយនេះបាយបាយអត់ចង់ទៅទៅសិនទៅញ៉ឹងខ្មោចអើកូនវាសាសំណប់ចិត្តរបស់ខ្មោចអើឯងអូយចង់តែជូរនេះគុកមើលអូយឯងមើលមុខខ្ញុំទៅអីថាឯងមិននិយាយថាអត់មាននៃស្នេហាទេរាប់អានដូចបងប្អូនហ្នឹងក្នុងស្រុកក្នុងភូមិហ្នឹងបងប្អូនឯងអោបថើបគ្នាអញ្ចឹងហ៎ថើបដូចប្អូនបកើតទេឥឡូវបើសិនជាឯងអត់បានស្រឡាញ់នាងហ្នឹងមែនឯងសុបាត់មុខលោកតាអីហេតុស្បត់អត់អូយចាំបាច់ស្បត់ទៅអីរាប់អានគ្នាសោះឥឡូវឯងស្បត់អត់ថាតាមខ្ញុំលោកតាបើសិនជាប្តីខ្ញុំគាត់បានតាក់ទងជាមួយនាងនោះមែនសូមឲ្យលោកតាតាមកាច់ប្រដាប់ភេទរបស់ប្តីខ្ញុំឲ្យងប់វិថៃមានអីទេហើយបើសិនជាប្តីខ្ញុំគាត់ទៅតាក់ទងជាមួយស្រីនោះទៀតសូមឲ្យលោកតាតាមកាច់គ្រប់វិនាទីបើសិនជាបើកមាត់សូមឲ្យលោកតាកាច់មាត់ដល់គុំត្រចៀកហើយបើសិនជាថើបសូមឲ្យលោកតាទាញចមុកខើចដល់ក្បាលអូយស្បាត់អត់ហ៎ទៅស្បាត់ក្បាលដែរមិនថាទៅតាបើកូនចៅស្រឡាញ់គ្នាមួយនាងហ្នឹងមែនសូមលោកតាកាច់ប្រដាប់អូអាហ្នឹងសុំទៅអូនណាលោកយើងត្រូវគ្នាវិញលោកតាកាច់ខូចបាត់មានអីប្រើទៅអាហ្នឹងលើកលែងមួយទៅកាច់ស្អីផ្សេងលោកតាកាច់អីផ្សេងតាអីបើខ្ញុំថើបគ្នាសូមឲ្យលោកតាទាញមាត់ខ្ញុំមកវិជ្ជដល់ទីជាអូខ្ញុំថើបលោកតាទាញចមោះខ្ញុំមកខើចដល់ក្បាលហ្មងមិនជឿប្តីនៅ
ជួយមកជួយទៅទៀតមកអូហើយស្អីទីដៃផ្លេចទូរស័ព្ទឡើងលោកតាបាទអរញទៅទៀតមកណាបងយកទូរស័ព្ទផ្លែណាលោកតាអើយពាក្យដែលកូនចៅស្បត់មិញហ្នឹងលោកតាកុំប្រកាន់អីមិនបាច់យកទុកក្នុងចិត្តអីទេព្រោះយើងសិតតែប្រុសដូចតែគ្នាទេបាកាសូកាស៊ីមានជាស្គម 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពប្រូវែងម៉ែហាញ៉ាំបាកាសមួយសិនបាកាសជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាញ៉ាំបាកាសមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជែលលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភេសជ្ជៈពឹងកម្លាំង